បាទជម្រាបសួរបងប្អូនអរគ្នាបាទខ្ញុំបាទអេនស្វាគមន៍ការមកកាន់វីដេអូរបស់ខ្ញុំម្ដងទៀតថ្ងៃនេះខ្ញុំមកធ្វើការបង្ហាញលទ្ធផលទៅកាន់បងប្អូនអរគ្នាបាទអ្នកដែលគាត់បានធ្វើបាទតាមការបង្ហាញរបស់ខ្ញុំបាទទាក់ទងទៅនឹងការ deposit កាក់ party បាទនៅក្នុង exchange Husky បងប្អូនអរគ្នានឹងទទួលបាន bonus 100%អញ្ចឹងពេលនេះគឺ event គឺបានបញ្ចប់ហើយហើយយើងក៏ទទួលបាន100%ពិតប្រាកដមែនបាទបងប្អូនអរគ្នាឃើញទេអញ្ចឹងខ្ញុំបានធ្វើការ deposit កន្លែងនេះចូលចំនួន100បាន100កាក់ជាងអញ្ចឹងឥឡូវនេះគឺខ្ញុំទទួលបាន100%ត្រឡប់មកវិញចំនួន218កាក់បាទអញ្ចឹងកន្លែងនេះយើងខាតត្រង់ថាកាក់វាមានការឡើងចុះអញ្ចឹងណាបងប្អូនបាទការដែលខ្ញុំបង្ហាញបងប្អូនអរគ្នាហ្នឹងគឺវានៅថ្លៃបាទវានៅកាក់ថ្លៃឥឡូវនេះវាឡើងថោកអញ្ចឹងពេលនេះក៏វាចុះថោកអញ្ចឹងយើងទទួលបាន event នេះហើយក៏បងប្អូនអរគ្នាអាចលក់វាទៅកុំຕົកអីសោះណាបើយើងលក់វាទៅជា USDT ទៅដើម្បីកុំឲ្យមានការខាតបន្តទៀតអញ្ចឹងយើងគ្រាន់តែធ្វើការចុចលើវាមកបាទចុចលើកាក់ party ដែលយើងមានហ្នឹងអញ្ចឹងយើងគ្រាន់តែចុចលើ party កន្លែងហ្នឹងមកហើយយើងយកកន្លែងនេះយក market អ្នកកន្លែងហ្នឹងណាបាទយើងយក market មកយកអាក្រោមហ្នឹង market អញ្ចឹងយើងដូរយកមកកាន់កន្លែង sell នេះយើងចូលកាន់កន្លែង sell ហ្នឹងមកហើយយើងអូសកន្លែងនេះណាយើងអូសកន្លែងហ្នឹងអស់មកទាញឲ្យអស់បើសិនតែវាអត់នេះបានន័យថាកាក់របស់យើងនេះវាអត់ទាន់ចូលទៅក្នុងនេះរបស់យើងណាយើងអាច transfer វាចូលទៅក្នុង spot បានយើងអាចធ្វើការនេះបានអញ្ចឹងយើងចុចលើវាមកយើងចុច transfer ព្រោះអីដោយសារតែនៅក្នុងនេះយើងអត់មានតិនមានលុយទេអញ្ចឹងយើងអាច transfer វាចេញសិននេះណាយើងចុចលើវាមកហើយយើងចុច transfer វា transfer ពី funding wallet ទៅកាន់ spot ណាបាទអញ្ចឹងយើងចុចកន្លែងនេះទាំងអស់មកអូខេហើយយើងចុច confirm transfer អូខេបន្តមកទៀតយើងចូលមកកាន់កន្លែង spot បាទអញ្ចឹងយើងឃើញកាក់របស់យើងហ្នឹងឃើញទេអញ្ចឹងយើងចុចលើនឹងមកយើងចូលទៅកាន់កន្លែង trade ម្ដងទៀតបាទអញ្ចឹងយើងយកកន្លែង sell អូខេអញ្ចឹងយើងចាប់ទាញអូកន្លែងហ្នឹងឲ្យអស់មកឃើញទេអញ្ចឹងកាក់យើងមានប៉ុណ្ណឹងហើយយើងយក market អញ្ចឹងយើងចុច sell កន្លែងនេះបញ្ជាក់កន្លែងនេះបើសិនបងប្អូនអរគ្នាចង់ទុកក៏ទុកទៅអានឹងស្រ័យលើបងប្អូនអរគ្នាទេណាតែខ្ញុំចង់ទុកទេដោយសារកាក់ហ្នឹងវាមានការធ្លាក់ចុះឬក៏ឡើងយើងមើលមិនឃើញដើម្បីកុំឲ្យមានការខាតអញ្ចឹងខ្ញុំចុច sell យកតែម្ដងបាទផ្លឹបហើយយើងចុច sell កន្លែងហ្នឹងមកអូខេអញ្ចឹងយើងបានលក់ហើយអញ្ចឹងខ្ញុំទទួលបានលុយបាទអូខេខ្ញុំទទួលបានលុយ44ដុល្លារអញ្ចឹងជាក់ស្ដែងយើងត្រូវបានខ្ញុំដាក់លុយ34ឥឡូវខ្ញុំចំណេញបានតែ10ដុល្លារទេបាទដោយសារតែកាក់វាធ្លាក់ចុះបាទកាក់វាធ្លាក់ចុះអញ្ចឹងខ្ញុំបានចំណេញតែ40ឥឡូវ44បាទ44ដក34ទៅវាឃើញហើយអញ្ចឹងខ្ញុំចំណេញបានតែ10ដុល្លារទេបាទដោយសារកាក់តែធ្លាក់ចុះបើសិនតែកាក់វានៅថេដដែលឬក៏កាក់វាឡើងជាងនេះគឺយើងនឹងបានថ្លៃអញ្ចឹងណាបាទអញ្ចឹងនេះគឺអ្វីដែល event ដែលយើងទទួលបានអញ្ចឹងគឺ100%តែម្ដងអញ្ចឹងអ្នកដែលបានធ្វើតាមការបង្ហាញរបស់ខ្ញុំអាចចូលមក claim យកបានបាទចូលមកដកលុយនឹងយកបានហើយលុយនឹងគឺយើងអាចផ្ទេរទៅដកឬក៏លក់ឲ្យអ្នកដែលស្គាល់អ្នកដែលមានទុកចិត្តបានណាបាទអញ្ចឹងយល់អយើងទុកទិញកាក់អីផ្សេងៗបន្ថែមទៀតទៅណាបងប្អូនបាទអូខេបាទអញ្ចឹងដូចជាមានប៉ុណ្្នឹងឯងបាទការបង្ហាញនៅ event នេះហើយនៅមាន event ក្រោយៗទៀតអត់ទាន់ហូរពេលទេអញ្ចឹងបងប្អូនអរគ្នាដើម្បីទទួលបានការ promotion event ផ្សេងៗកុំភ្លេចចង់ចូលនៅក្នុងក្រុម community របស់ខ្ញុំដែលខ្ញុំបានដាក់នៅខាងក្រោម description video នៅក្នុងក្រុម Telegram នោះបងប្អូនបាទចង់ចូលទាំងអស់គ្នាទៅហើយខ្ញុំនឹងមាន event ថ្មីៗជាច្រើនទៀតបាទបង្ហាញទៅកាន់បងប្អូនអរគ្នាអញ្ចឹងកុំភ្លេចចូលរួមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាណាបងប្អូនបាទអរគុណហើយកុំភ្លេចចែកលេខវីដេអូនេះទៅកាន់មិត្តភ័ក្តិយើងបងប្អូនយើងឲ្យបានដឹងទាំងអស់គ្នាផងបាទជួបគ្នានៅវីដេអូក្រោយបន្តទៀតបងប្អូនបាទបាយបាយ។